ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាជាអវាទកូនចៅដែលបានស្ដាប់ឮទៅគឺថាកុំឲ្យយើងអាងថាយើងស្ដីយើងថានឹងដើម្បីយើងកែអ្នកដតីនឹងឯងយើងចេះតែថាបាតណាបាតណីអញ្ចឹងទៅក៏បានវាយើងមិនដែលទាំងស្គាល់គ្នាមិនដែលទាំងដឹងចិត្តថ្លើមអីគ្នាផងរឿងដូចសពថ្ងៃហ្នឹងវារឿងដល់ថ្នាក់ហ្នឹងមិនដែលស្គាល់គ្នាអីណាយណីអីផងគឺថាពីនិតមើលដែលចង់ថាឲ្យអ្នកដតីហ្នឹងថាដោយចិត្តអីជាងកាយើងមានភាពចំណែនដោយអត់ដឹងខ្លួនណាទាំងដោយយើងអត់ឆ្លាតឆ្លៀសតែលក្ខណៈនៃអ៊ីសាហ្នឹងវាយ៉ាងម៉េចបើយើងអត់បានអប់រំមេត្តាករណាមុទិតាយើងអត់ដឹងណាចំណែនកើតឡើងហើយយើងអត់ដឹងចឹងគឺដល់ថ្នាក់ប៉ុណ្ណឹងអត់ដឹងថាជាការចំណែនណាដូច្នេះគឺត្រូវរួននឹកទាញគេបង្អាប់បង្អោនគេរឿងអីមួយចឹងទៅអាហ្នឹងមើលទៀតអាហ្នឹងបានថាចេះថាទៅកើតណាមិនដែលស្គាល់គ្នាអីពីណាពីណីមកចេះចាប់យកអ្នកដតីហ្នឹងមកស្ដីថាឲ្យទៅកើតណាមើលទៀតអាហ្នឹងឯងទៅវាទៅជាសាងសត្រូវវាមិនមែនជារឿងសាងមិត្តទេរួចទៅវាកើតទុកតែខ្លួនឯងហ្នឹងណាហ្នឹងឯងមុនដំបូងហ្នឹងគឺកើតទុកខ្លួនឯងហ្នឹងដោយភ្លើងអ៊ីសាហ្នឹងដុតរោលធោសន្ធើដូចជាភ្លើងនរកទៅហើយហើយមើលអារម្មណ៍តដែលអារម្មណ៍តដែលហ្នឹងវាយើងអប់រំយោនិសោមអ្នកសិការៈអញ្ចឹងទៅយល់ដឹងរឿងរ៉ាវក្នុងលោកទៅគឺថាវាត្រឡប់មកជាវាថាផ្ទុយពីអ៊ីសាវាមុទិតាទៅណាគឺយើងនឹងឯងចាប់ផ្ដើមឡើងបានសក់បានតិចជាមួយនឹងអ្នកដតីនឹងឯងទោះជាយើងមិនបានពោលសរសើរមិនបានថាអីក៏យើងវាអត់ចំណែកនឹងប៉ុណ្ណឹងបានហើយគួរសមដែរតែបើយើងចង់សម្ដែងទឹកចិត្តគាំទ្រសេចក្តីល្អរបស់អ្នកដតីទៀតទៅវារឹតតែពិសេសទៅទៀតយើងធ្វើអីមួយអញ្ចឹងទៅដើម្បីគាំទ្រសេចក្តីល្អគាំទ្រទឹកចិត្តរបស់អ្នកដតីជួនកាលរឿងអ្នកដតីមិនមែនអត់ខុសទេគណៈប៉ុន្តែដែលយើងសរសើរអាសេចក្តីល្អដែលអ្នកដតីធ្វើណាល្អមែនណាវាអាចមនុស្សនឹងវាអស់ខុសដោយសារតែរឿងល្អនឹងឯងចឹងពីព្រោះមនុស្សចេះគិតណាមិនមែនថាមិនដឹងខុសអីប្រមាណអីទៅទេចឹងគ្រាន់តែថាប្រមាថធ្វើប្រហែសឬក៏ថាអត់ធន់ទប់ស្កាត់ហាមឃាត់បាបអកុសលនឹងមិនបានអីចឹងទៅប៉ុន្តែដល់តែយើងរំលឹកលើកចំកើងរឿងល្អល្អល្អទៅអ្នកនឹងក៏ចេះដឹងហើយតែរឿងនឹងល្អអាផ្ទុយវានឹងវាអត់ល្អហើយនឹងហើយប៉ុន្តែមានកម្លាំងចិត្តនឹងប្រព្រឹត្តល្អតទៅលះបង់នៅអាកំហុសនឹងដោយខ្លួនឯងនឹងឯងអានឹងវាទៅជាមនុស្សល្អទៅហើយក្នុងភាពជាមិត្តដែលយើងឆ្លាតនឹងឯងចឹងក្នុងរឿងហ្នឹងយើងអាចសរសើរសេចក្តីល្អរបស់អ្នកដតីអាចឲ្យអ្នកដតីคลายទៅជាមនុស្សល្អបានមិនចាំបាច់យើងនិយាយពីរឿងខុសចំដល់អ្នកដតីហ្នឹងទេប៉ុន្តែមនុស្សយើងវាច្រើនតែចឹងវាច្រើនតែល្អរបស់គេមើលវាមិនឃើញទេគណាដោយអំណាចនៃតោសៈអកតញ្ញូហ្នឹងណាកុំតែឮរឿងមិនល្អអីអ្នកដតីច្បាស់មិនច្បាស់អីយ៉ាងម៉េចផងទេគឺថាបន្តរោះទៅតែមកចឹងទៅហ្នឹងឯងរឿងហ្នឹងដើម្បីអីដើម្បីយកក្រាន់បើខ្លួនឯងនៅពេលដែលថាអ្នកដតីហ្នឹងហើយសឹងតែថាជាសេចក្តីសុខរបស់ខ្លួនឯងហើយត្រង់ដែលថាបានស្ដីបានថាឲ្យអ្នកដតីហ្នឹងវាយកជាសេចក្តីសុខក្នុងជីវិតប៉ុន្តែវាអត់សុខគណៈវាវិភពពិតវាចេញមកដោយមូលដ្ឋានមិនឲ្យសក់ទៅហើយអានៅពេលថាទៅវាដូចអ្នកដតីអន់បន្តិចទៅយើងវាក្រន់បន្តិចទៅយើងដូចសក់មែនណាប៉ុន្តែប្រយ័ត្នឲ្យទទួលត្រឡប់តបមកវិញហ្នឹងឯងតាំងមួមម៉ៅក្តៅក្រហាយរួននឹកពាកដើម្បីថាទៅវិញអាគ្រាន់តែរួននឹកពាកថាឲ្យគេនោះកើតទុកបាត់ហើយគ
กันนะเมียนบานซอกเมียนบานสงบเอ้ยเมียนบานรัววิเวกทัวเอ้ยรัวรัวนักตอบต่อเปียเนตเตยให้เมื่อจะตาเปียเนตเตยนั่งเวียนปะปนาเตยเวสไอเตยได้เพื่อยังเตยจมนายเปรย์เลียเลียบ้องอารมณ์แต่น้ำเอายังเมียนจะได้สกนั่งดมไปรัวนักตอบต่อเนตเตยเปียดมได้เวลาเมียนโปรเจตจีสมุทรทานเจตแต่น้ำเอาในเย่นั่งก็เวลาลวดบัตรให้สมเลงนั่งก็เวลาลวดบัตรให้ในจะกาจำครูนไอ้นั่งดัดโรเจตครูนไอเมื่อโดยเช่นเวมันทงวนทงัวไอ้ดาวปปันนังเตเรื่องเปียสมได้เรื่องเจ็ดเนี่ยดเตยไอ้นั่งโดยกับโนบโนบเพลิงเดี๋ยวยังประกัดอังคายละเงี้ยติดจิตละเงี้ยนั่งไงไอ้เพลิงนั่งก็ไปใช้ระลวดเตไซนั่งก็ไปห้อยบัตเตเวระเบียบชั้นเดี๋ยวกายไปยัดไปเจยไปยัดได้แบบการไปเช็ดที่สมุทรธานนั่งเวียนมีทัดเทนเลยไอ้เวียนโดยจีบใส่เพลิงหอยตะบัดจังเตอร์ไอ้เช็ดที่สมุทรธานนั่งโดยดาบเพลิงในชายจังไอ้เอาไอ้นั่งเวียนโดยจีบัดเท่ารูปหรือโดยจีรำไอ้จังก็เวียนเอาพอดบัดแต่ให้เนียงขยมทรงอ้อแปรกลนั่งอ้อกลนจมปูกาตุสนา